លោកអ្នកស្ដាប់រ៉ាជាទីមេត្រីអ្នកថ្ងៃអាទិត្យ13រោចខែមករាឆ្នាំជូតោស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី13ខែធ្នូឆ្នាំ2020នេះម្ចាស់សទ្ធានៅសហរដ្ឋអាមេរិកមានលោកសៀសាននិងលោកស្រីសៀងបូរ៉ាអ្នកស្រីសៀងបូលីនព្រមទាំងកូនចៅនិងពុទ្ធបរិស័ទភូមិព្រីងកោងមានឧបាសកធូធីឧបាសិកា ឈឿនលុននិងកូនចៅឧបាសិកាញ៉ាញ់ភៀនិងឧបាសិកាហិហៃព្រមទាំងកូនចៅនិងញាតិធម៌ទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានប្រគេនចង្ហាន់ព្រះសង្ឃក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់ដែលឡែកនៅក្នុងថ្ងៃនេះមានពុទ្ធបរិស័ទដែលចេញមកពីខេត្តបន្ទាយមានជ័យនិងស្រុកស្វាយជេកព្រមទាំងខេត្តបាត់ដំបងបានអញ្ជើញមកថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្ត ចូលរួមត្រួតត្រងការសិក្សារៀនសូត្ររបស់សាមណេរសិស្សត្រួតត្រងចង្ហាន់ព្រះសង្ឃនិងវិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកសាច់ស៊ីម៉ង់និងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយព្រះដេចគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជុនក្នុងអារាមមួយនេះមានគោលការណ៍បីយ៉ាងធំធំ គឺអប់រំផ្សព្វផ្សាយនឹងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈបល្យកំបីក្លៀងក្លៀតឡាយតតតាបញ្ញាបវតតិបុណ្យរមែងចម្រើនដល់អ្នកធ្វើទានសូមអរព្រះគុណនិងសូមអរគុណ